នៅថ្ងៃអង្គារទី5ខែសីហាឆ្នាំ1952គ្រួសារកសិករមានជីវភាពធូរធារមួយដែលមានប្តីឈ្មោះហ៊ុននាងនិងប្រពន្ធឈ្មោះឌីប៉ុករស់នៅភូមិពីមកោះស្នាឃុំពីមកោះស្នាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបានសម្រាលកូនទី3ឈ្មោះហ៊ុនប៊ុនណាលឬហ៊ុនណាលក្នុងប្រវត្តិរូបផ្លូវការបានថ្ងៃទី4ខែមេសាឆ្នាំ1951ហ៊ុនប៊ុនណាលមានបងប្រុស2នាក់គឺបងទី1ឈ្មោះហ៊ុនឡុងសាននិងបងទី2ឈ្មោះហ៊ុនឡុងសេងក្រោយមកទៀតហ៊ុនម៉ុនណាល់ក៏មានប្អូនស្រី3នាក់ទៀតគឺហ៊ុនសេងនីហ៊ុនស៊ីណាតនិងហ៊ុនធឿនកាលពីឆ្នាំ1941ហ៊ុននាងជាព្រះសង្ឃមួយអង្គបានមកគង់រៀនសូត្រនៅវត្តអូណាឡោមនៃក្រុងភ្នំពេញក្រោយពីព្រឹត្តិការណ៍បង្ក្រាបព្រះសង្ឃរាប់រយអង្គនាំគ្នាធ្វើបាតុកម្មនៅថ្ងៃទី20ខែកក្កដាឆ្នាំ1942ទាមទារឲ្យបារាំងដោះលែងអាចារ្យហែមជៀវនិងនួនដួងមកព្រះសង្ឃព្រះនាមហ៊ុននាងបានរៀបចំសិក្ខាបទហើយបានទៅចូលរួមជាមួយចលនាតស៊ូអេសរៈដើម្បីរំដោះប្រទេសជាតិឲ្យរួចផុតពីការទ្រោះត្រារបស់បារាំងនឹងគេដែរប៉ុន្តែក្រោយមកគ្រួសារត្រកូលហ៊ុននេះបានរងការជួយចាប់មួយដោយសារមានពួកខ្មែរអេសរៈមួយក្រុមផ្សេងទៀតនាំគ្នាមកចាត់ពីដូនខាងម្ដាយរបស់ហ៊ុនម៉ុនណាល់យកទៅចម្រិតជាប្រាក់ព្រោះពួកវាដឹងច្បាស់ថាគ្រួសារនេះមានលុយកាក់មានប្រាក់ច្រើនដើម្បីអាយុជីវិតរបស់ជីដូនរបស់ហ៊ុនម៉ុនណាល់ជីតារបស់គាត់ប្រញាប់ប្រញាល់លក់ទ្រព្យសម្បត្តិនឹងប្រមូលមាសប្រាក់ទាំងប៉ុន្មានយកទៅឲ្យពួកអិសរៈមួយក្រុមនោះជាថ្នូរនឹងការប្រកុលជាដូនគាត់ត្រឡប់មកវិញក្រោយពីការចាត់ចម្រិតនោះជីវភាពគ្រួសារគាត់ចាប់ផ្ដើមធ្លាក់ដុនដាបជាលំដាប់និងជួយចាប់បំផុតហ៊ុននាងក៏បានចូលធ្វើជាកងជីវពលនៃរដ្ឋាភិបាលរបស់ព្រះមហាក្សត្រនរោត្តមសីហនុនឹងទទួលបានការហ្វឹកហាត់ក្បួនយុទ្ធសាស្ត្រពីពួកទាហានបារាំងរួចហើយក៏ចាប់ផ្ដើមនាំគ្នាទៅវាយពួកអិសរៈវិញលុះពេលហ៊ុនម៉ុនណាល់ហៅហ៊ុនណាល់ពេញវ័យជាយុវជនគាត់ក៏បានដើរតាមកន្លងឪពុករបស់គាត់ដែរពលគឺក្រោយរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1907គាត់បានស្ម័គ្រចិត្តចូលព្រៃម៉ាគីតាមការអំពាវនាវរបស់សម្ដេចនរោត្តមសីហនុដែលកាលនោះជាប្រធានរណសិរ្សរួមរួមជាតិកម្ពុជាដើម្បីចូលរួមតស៊ូធ្វើសង្គ្រាមប្រឆាំងនឹងរបបសាធារណរដ្ឋខ្មែរដោយបានដូរឈ្មោះមកជាហ៊ុនសែនវិញហើយអនាគតគាត់បានក្លាយទៅជាមេដឹកនាំខ្មែរដ៏ល្បីល្បាញម្នាក់ដែលកាន់អំណាចបានយូរជាងគេទៀតផង។